ប្រេញៀតឃុំស្រង់ជុំរុកអូត្រាឯងបង្ទឹកតឡាឆ្វេងប្រឡែងម៉ាច់ឆាទីដែលពួកយើងសាងអនុងសាកាលនៅសិក្សារៀនវិទ្យាល័យព្រះបីដាឯងការៀតអត់ដំវិទ្យាល័យខ្ញុំសិក្សារាល់ថ្ងៃទីផ្ដល់ចំណេះអោបាត់ថ្លាថ្លៃបងហើយនឹងស្រីរៀនតណាក់រួមគ្នាអត់ដងមានជ័យជាសាងសីខ្ញុំភូមិត្រពាំងធំបងនឹងពុំងាយប្រៃចោប្រៃតើស្វាយចារមនីយើងពីអង្គាខិនខំសិក្សាវិទ្យាល័យព្រះបិតាអាចក្រៀតយើងរៀនព្រឹកល្ងាចចិត្តពងប្រាថ្នាប្រឡងជាប់គ្រូធ្វើសាងស្រាចារៀនចប់កាលណាចូលស្ដីអូនហើយអត់ដងមានជ័យជាសាងសីខ្ញុំភូមិត្រពាំងធំបងនឹងពុំងាយប្រៃចោប្រៃតើស្វាយចារមនីយើងពីអង្គាខិតខំសិក្សាវិទ្យាល័យព្រះបិតាឯកគ្រៀតយើងរៀនព្រឹកល្ងាចចិត្តពងប្រាថ្នាប្រឡងជាប់គ្រូធ្វើស្រងស្រាចារៀនចប់កាលណាចូលស្ដីអូនហើយ